بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. بابا انتو ناجي تيكرو رب آن تخيني يوم جوكني جمو ننكا آن أم ការអានសិភៅស្ដីអំពីមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងកាលពីសប្ដាហ៍មុនយើងបានជួបគ្នាឬក៏បានជជែកគ្នាជាមួយនឹងចំណុចមួយតកតងនឹងផុសតាងដែលអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអាកុរអានហើយនឹងផុសតាងដែលអល់ឡោះបានបញ្ជាក់ប្រាប់នៅក្នុងសុនណាះរបស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតកតងនឹងឬក៏ពាក់ព័ន្ធនឹងតៅហ៊ីតអលអ៊ូលូហ៊ីយ៉ាយើងលើកយកផុសតាងមួយចំនួនដើម្បីបញ្ជាក់ថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាគឺជាតៅហ៊ីតមួយដែលឈរនៅលើផុសតាងត្រឹមត្រូវអំពីគម្ពីរអាកូរ៉ានហើយនិងសុនណាហ៍របស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមិនមែនដូចមនុស្សមួយចំនួនដែលចោទប្រកាន់ថាតៅហ៊ីតទាំង3ប្រការនេះគឺតៅហ៊ីតរូបវិយ៉ានិងតៅហ៊ីតអ៊ូលូហ៊ីយ៉ានេះគឺជាការបែងចែកដែលថ្មីមួយមិនមានបញ្ជាក់នៅក្នុងគម្ពីរអាកុរអានហើយបន្ទាប់ពីយើងបានដឹងផុសតាងមួយចំនួនដែលយើងបានលើកឡើងនៅក្នុងគម្ពីរអាកុរអាននិងសុនណាហ៍យើងដឹងយ៉ាងច្បាស់ថាតៅហ៊ីតរូបូវីយ៉ានិងតៅហ៊ីតអ៊ូលូហ៊ីយ៉ាគឺជាតៅហ៊ីតមួយដែលមានបញ្ជាក់ផុសតាងយ៉ាងច្បាស់លាស់នៅក្នុងកុរអាននិងនៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបន្ទាប់ពីនេះទៅសង្ឃឹមថាយើងនឹងមិនមានការយល់ច្រឡំទៀតទេជាពិសេសអ្នកដែលតែងតែចោតប្រកាន់ចោតប្រកាន់ថាតៅហ៊ីតទាំង3ឬក៏តៅហ៊ីតរូបូវីយ៉ាឬក៏អ៊ូលូហ៊ីយ៉ានេះមិនមានផុសតាងនៅក្នុងគម្ពីរអាកូអានឬក៏នៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនៅថ្ងៃនេះយើងបន្តចំណុចរបស់យើងតទៅទៀតគឺយើងនឹងលើកយកអំពីសារៈសំខាន់នៃតៅហ៊ីតនឹងការបញ្ជាក់ថាវាគឺជាគ្រឹះសំខាន់ក្នុងការផ្សព្វផ្សាយរបស់បណ្ដារ៉ាសូលទាំងអស់បានន័យថាតៅហ៊ីតអ៊ូលូហ៊ីយ៉ានេះគឺមានសារៈសំខាន់បំផុតហើយវាគឺជាគ្រឹះសំខាន់នៃការផ្សព្វផ្សាយរបស់បណ្ដារ៉ាសូលទាំងអស់បានន័យថាបណ្ដារ៉ាសូលទាំងអស់គោលបំណងឬក៏ខ្លឹមសារសំខាន់ដែលពួកគាត់តែងតែផ្សព្វផ្សាយពួកគាត់តែងតែបង្រៀនតែងតែណែនាំមនុស្សដឹកនាំមនុស្សគឺតៅហ៊ីតរូអ៊ូលូហ៊ីយ៉ានេះឯងមិនមែនជាតៅហ៊ីតរូប៊ូប៊ីយ៉ានោះទេដូចដែលយើងបានដឹងកាលយើងរៀននៅតៅហ៊ីតរូប៊ូប៊ីយ៉ាបញ្ជាក់ថាតៅហ៊ីតរូប៊ូប៊ីយ៉ាមួយនេះមនុស្សភាគច្រើនបានទទួលស្គាល់នៅតៅហ៊ីតរូប៊ូប៊ីយ៉ាទទួលស្គាល់នៅតៅហ៊ីតរូប៊ូប៊ីយ៉ាសូម្បីតែពួកមូស្រីគូនឬក៏ពួកដែលធ្វើជារិចអ្នកដែលប្រឆាំងជាមួយនឹងនប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏ពួកគេទទួលស្គាល់នៅតៅហ៊ីតរូប៊ូប៊ីយ៉ាដែរបានន័យថាពួកគេស្គាល់ថាអល់ឡោះជាម្ចាស់អល់ឡោះជាអ្នកបង្កើតជាអ្នកគ្រប់គ្រងនិងចាត់ចែងរាល់អ្វីៗទាំងអស់ក៏ប៉ុន្តែគ្រាន់តែទទួលស្គាល់តែប៉ុណ្ណេះមិនតន់ឲ្យពួកគេคล้ายទៅជាអ្នកដែលមានអ៊ីម៉ានជាមួយនឹងអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡានោះទេលុះត្រាតែពួកគេមានតៅហ៊ីតអ៊ូលូហ៊ីយ៉ាមួយទៀតបានន័យថាត្រូវគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ហើយដែលខ្លឹមសារនេះហើយគឺជាខ្លឹមសារសំខាន់ជាខ្លឹមសារដើមជាគ្រឹះនៃការផ្សព្វផ្សាយរបស់បណ្ដារ៉ាសូលទាំងអស់ពិតជាគ្មានមន្ទិលសង្ស័យទេថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាគឺជាគ្រឹះសំខាន់ជាងគេបំផុតហើយក៏ចាំបាច់ជាងគេបំផុតដែរដើម្បីភាពសុខសាន្តរបស់មនុស្សលោកបានន័យថាដើម្បីយើងទទួលសេចក្តីសុខសុភមង្គលពិតប្រាកដតែនៅក្នុងទុនយ៉ានៅថ្ងៃអាខិរ័តលុះត្រាតែយើងបំពេញឲ្យបានគ្រប់លក្ខណៈត្រឹមត្រូវនៅតៅហ៊ីតអ៊ូលូហ៊ីយ៉ាមួយនេះវាគឺជាមូលហេតុចម្បងដែលអល់ឡោះបានបង្កើតយិននិងមនុស្សបានន័យថាគោលបំណងតែមួយគត់ដែលអល់ឡោះបង្កើតមនុស្សនិងយិនគឺដើម្បីតៅហ៊ីតអ៊ូលូហ៊ីយ៉ាឬក៏យើងនិយាយថាដើម្បីឲ្យមនុស្សនិងយិនគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់
ដែលការគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់នេះហើយដែលយើងឲ្យឈ្មោះថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាអល់ឡោះជាម្ចាស់បានបង្កើតបណ្ដាមក្លោកទាំងអស់បានរាល់ភាវៈទាំងអស់ដែលមានហើយទ្រង់បានដាក់នៅច្បាប់ទាំងឡាយដើម្បីពង្រឹងនៅតៅហ៊ីតមួយនេះបានន័យថាបន្ទាប់ពីអល់ឡោះបង្កើតមនុស្សនិងបង្កើតយិននិងបង្កើតអ្វីៗទាំងអស់អល់ឡោះជាម្ចាស់បានដាក់ជាច្បាប់មួយចំនួនដែលច្បាប់នេះហើយគឺដើម្បីពង្រឹងនៅតៅហ៊ីតអ៊ូលូហ៊ីយ៉ាដើម្បីពង្រឹងនៅតៅហ៊ីតអ៊ូលូហ៊ីយ៉ាវត្តមានរបស់វាបានន័យថាតៅហ៊ីតអ៊ូលូហ៊ីយ៉ានាំឲ្យមាននៅសុខសន្តិភាពអវត្តមានរបស់វានាំឲ្យមានរឿងអាក្រក់និងគ្រោះមហន្តរាយបានន័យថាដរាបណាយើងនៅមានតៅហ៊ីតអ៊ូលូហ៊ីយ៉ាមួយនេះយើងនឹងទទួលបានសុខសន្តិភាពនិងសុភមង្គលពិតប្រាកដទាំងក្នុងទុនយានិងនៅថ្ងៃអាខិរ័តទុយទៅវិញប្រសិនបើយើងមិនមានតៅហ៊ីតអ៊ូលូហ៊ីយ៉ាឬក៏យើងមិនអាចបំពេញឲ្យបានត្រឹមត្រូវនៅតៅហ៊ីតអ៊ូលូហ៊ីយ៉ានេះទេពិតប្រាកដណាស់យើងនឹងទទួលបានអពមង្គលយើងនឹងទទួលបានរឿងអាក្រក់យើងនឹងទទួលបាននូវគ្រោះមហន្តរាយផ្សេងផ្សេងទាំងនៅក្នុងទុនយានេះនឹងនៅក្នុងថ្ងៃអាខិរ័តខាងមុខហើយដូច្នេះហើយទៅតៅហ៊ីតអ៊ូលូហ៊ីយ៉ាមួយនេះគឺជាចំណុចសំខាន់ជាមូលដ្ឋានគ្រឹះនិងជាគោលដៅចម្បងក្នុងការផ្សព្វផ្សាយរបស់បណ្ដារ៉ាសូលទាំងអស់អល់ឡោះជាម្ចាស់បានមានបន្ទូលនៅក្នុងគម្ពីរអាកុរអានថាអូズបិលឡាហ៊ីមីនាឆៃតានីររ៉ាជីមវ៉ាឡាកតបាអ៊ត្នាហ្វីគុលអ៊ុមម៉ាតិរ៉ាស៊ូលានអានីអប៊ុឌុលឡោះវ៉ាជតានីប៊ុតតាហ៊ូតមានន័យថាជាការពិតណាស់យើងបានបញ្ជូនទៅចំពោះរាល់ប្រជាជាតិនីមួយនីមួយនៅអ្នកនាំសារមួយរូបឲ្យពួកគេគោរពសក្ការៈចំពោះអល់ឡោះនិងជៀសវាងអំពីតាហ៊ូតអល់ឡោះបានបញ្ជាក់ច្បាស់នៅក្នុងកូរអានថាទ្រង់បានបញ្ជូនរ៉ាសូលមួយរូបទៅគ្រប់អ៊ុម្មាត់នីមួយនីមួយបានន័យថាអ៊ុម្មាត់មួយរ៉ាសូលមួយរូបអ៊ុម្មាត់មួយរ៉ាសូលមួយរូបដែលតួនាទីរបស់រ៉ាសូលទាំងអស់នោះគឺប្រើអ៊ុម្មាត់ប្រើមនុស្សទាំងអស់ដែលនៅជំនាន់គាត់ឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់ដែលយើងហៅថាតៅហ៊ីតអ៊ូលូហ៊ីយ៉ាហើយជាវៀងអំពីតៅហ៊ូតបានន័យថាជាវៀងអំពីរាល់ប្រការជីរិករាល់អ្វីដែលគេគោរពផ្សេងអំពីអល់ឡោះទាំងអស់នៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះសុបហានាហូវតាអាឡាបានមានបន្ទូលស្រដៀងនឹងអាយ៉ាត់ខាងដើមថាវ៉ាម៉ាអូរសលណាមីនកាបលីកាមីររ៉ាស៊ូលិនអ៊ីឡានូហ៊ីអ៊ីឡៃហ៊ីអានណាហូឡាអ៊ីឡាហ៊ាអ៊ីឡាអានាហ្វអប៊ូឌូនមានន័យថាយើងមិនបានបញ្ជូនអ្នកនាំសារណាម្នាក់ដែលនៅចំនួនមុនអ្នកបាននៅចំនួនមុននៃយើងមូហាម៉ាត់សុលសាឡាមលើកលែងតែយើងបានផ្ដល់វ៉ាហីដល់គេថាពិតប្រាកដណាស់គ្មានទេម្ចាស់ដែលត្រូវគោរពសក្ការៈពិតប្រាកដក្រៅពីយើងដូច្នេះចូលពួកអ្នកគោរពសក្ការៈមកចំពោះយើងនេះគឺជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡាបានន័យថារាល់រាល់រ៉ាសូលទាំងអស់ដែលអល់ឡោះបានបញ្ជូនមុននៃយើងមូហាម៉ាត់សុលឡាហ៍អៃសាឡាមទ្រង់បានដាក់វ៉ាហីមកឲ្យពួកគេថាគឺមានគ្មានទេម្ចាស់ដែលត្រូវគ្រប់សក្ការៈពិតប្រកបដល់ពិតប្រកបក្រៅពីទ្រង់ហើយដូច្នេះចូលពួកអ្នកគ្រប់សក្ការៈទៅចំពោះទ្រង់ទៅចំពោះទ្រង់នេះគឺជាភស្តុតាងដែលបញ្ជាក់ថាខ្លឹមសារតែមួយគត់នៃការផ្សព្វផ្សាយរបស់បណ្ដានាប៊ីរ៉ាឌីអបណ្ដានាប៊ីអាឡៃហ៊ីមុសសាឡាតវ៉ាសាឡាមទាំងនាប៊ីយើងមូហាម៉ាត់សុលឡាហ៍សាឡាមនិងបណ្ដានាប៊ីមុនគឺប្រើមនុស្សឲ្យគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់និងជៀសវាងឲ្យឆ្ងាយអំពីប្រការជីរិកអញ្ចឹងរឿងរ៉ាវយ៉ាងដូចម្តេចបន្តទៅទៀតនោះយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកهذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين